ចែកគ្នាលេងបាញ់ញ៉ាំកាហ្វេនៅកូរៀងអង្គុយទៅចែកគ្នាថ្ងៃមុនមានបញ្ហាឡានទីតាមណាដល់ចូលពួកបាទនឹងអាចសិតតបងប្អូនយើងទេទៀតតាបងប្អូនយើងគាត់មកគ្រប់គ្រងកាហ្វេនៅកូរៀងគាត់មកអង្គុយលេងអីអញ្ចឹងទៅណាបាទគាត់មកអង្គុយចែកលេងទៅហើយបើសិនជាបងប្អូនចង់ញ៉ាំកាហ្វេម្ដងហើយម្ដងទៀតបាទអាចមកទិញនៅនេះបានហើយប្រសិនបើបើចង់បានកាហ្វេចង់ញ៉ាំកាហ្វេហ្នឹងអាចបាទកំងបានកាហ្វេនៅកូរីហ្នឹងកំងចាប់ពី5កែយើងអាចដឹកជូនបានដល់ទីកន្លែងប៉ុន្តែចិត្តទេណាបាទចិត្តទេអាចលើកទៅឆ្ងាយពេកឯងគីឡូអ្នកខ្លះនៅដល់រតនគិរីកំង5កែឲ្យយកទៅដែរទៅមកទៅដល់អលីតកោអស់ទៀតប្រសាអត់ឆ្ងាញ់ទេបាទម៉ោង6កន្លះប្រហែលជាអស់ហើយអូនម៉ោង6កន្លះណាបាទម៉ោង6កន្លះប្រហែលជាអស់ពីព្រោះអីក្រុមយើងហ្នឹងព្រោះអាមាយៈនេះអូនដឹងថាចិត្តជុំវាភ្លៀងបាទភ្លៀងអញ្ចឹងដល់ភ្លៀងយើងត្រូវទៅវិចកជឿបាទអញ្ចឹងតាភ្លៀងយកទៅបងប្អូននៃមកលេងសួននេះលោកអញ្ជើញទៅផ្ទះវិញអស់បាទលោកអញ្ជើញទៅផ្ទះវិញអស់ជាងដឹងលក់ឲ្យអ្នកណាទេអញ្ចឹងយើងត្រូវសម្រាប់បខំចិត្តប្រមូលទៅលក់ដែរប៉ុន្តែជាទូទៅយើងលក់ពីម៉ោង7ព្រឹកដល់ម៉ោង7យប់បាទបាទបងខ្ញុំមកសារប្រកាសបងឋានាសេមាហ្នឹងខ្ញុំសារប្រកាសកាហ្វេនៅក្តាន់2បងនៅក្តាន់2យើងហៅសួនសន្តិភាពណាបាទសួនសន្តិភាពពីក្តាន់2បុកទៅស្ទប់ណានជីងហ្នឹងបងមកដល់ខាងស្ដាំដៃហ្នឹងបាទពីក្បាលសួនមកប្រហែលជា50ម៉ែត្រ70ម៉ែត្រហ្នឹងបងមកខាងស្ដាំដៃឃើញបាទឃើញតូបអដេញនគររីរបស់យើងខ្ញុំហើយអូយបងរតនាបងរតនាមុនអាកោបានបញ្ហាដល់ទេបងតំមញ៉ាទៅដល់ប្រហែលជាលាយតកអស់អញ្ចឹងបងប្រសាអត់ឆ្ងាញ់ទេទៀតញ៉ៃលេងបងអំប៉ាចង់ទៅណាដាក់តែតកឲ្យមកកែមកញ៉ៃស្អកផងអត់ទេបងអូនសួរច្រើនបាទតែប៉ាចង់ញ៉ៃមិញចោលឲ្យទៅមិនយកចោលរបស់គេមិនទាន់ហូបអស់ហ៎អ្នកលក់អញ្ចឹងដែរហ្នឹងណាបាទអ្នកលក់អញ្ចឹងដែរហ្នឹងគេមិនទាន់ហូបអស់យករបស់គេចោលបានហើយបងអូនមើលលេងលេងទៅយើងអត់អីទេប៉ុនយើងធ្វើនេះគឺតាក់តងជាមួយនឹងវប្បធម៌តាក់តងជាមួយនឹងមនុស្សធម៌ហើយថ្ងៃមុនហ្នឹងបាទបានយើងចុះបានចែកបាយចែកមីជូនលោកតាលោកយាយបាទលោកឪពុកអ្នកម្ដាយដែលលោកជីតក្រលោកតាដែលគាត់ធាក់ស៊ីក្លូហ្នឹងបាទអូយបរិយមលេងច្រើនបរិយមកោច្រើនហើយអរគុណបងឋានាសេមាអរគុណបាទជោគជ័យមានតែបងប្អូនយើងឯងដែលគ្រប់តរអ្វីដែលជាផលិតផលខ្មែរអ្វីដែលជារបស់ខ្មែរហើយយើងធ្វើនេះសូមមកចង្គង់ចិត្តយើងដាក់ហ្នឹងក៏អត់ដែរប្រើពីឈើពីជួយដែរបាទឈើបើថាឈើអាស័យបាទយើងកាត់អាស័យធម្មតាហ្នឹងណាបាទបាទសួស្ដីបងរាជសួស្ដីមិនដឹងថាបងនឹងថាប្អូនទេបើខ្ញុំមើលហ្នឹងវាទូចពេកតម្លៃមកកែ3000រៀលអា3500រៀលបាទអាចអញ្ជើញមកជឿបាន3500រៀលហ្នឹងមាន fashion យើងហៅបារាំងហៅប៉ាសុងណាបាទបារាំងហៅប៉ាសុង
មានកាហ្វេតកមានកាហ្វេតដោះគោមានទិនធីអីចឹងទៅបាទបាទបងណៃបងណៃបងណៃធំបាទបងអាចតាក់តងទៅលេខ098បាទ770076បាទបងស្រីខ្ញុំបាទបងចៃវីហ្នឹងគាត់ចាំទទួលទូរស័ព្ទហើយបាទបញ្ជាក់ម្ដងទៀត0987770076ទេណាបាទបងតាក់តងទៅនឹងទៅបើបងឆានមកបងធំតាក់តងប្រហែលបន្តិចព្រោះទូរស័ព្ទគាត់អត់ដែរស្អីលើកទេបាទវាប្រហែលអញ្ចឹងហើយគាត់ក៏អត់ដឹងព័ត៌មានតាក់តងជាមួយនឹងមុខអីដែរតែមានអ្នកកាន់ឃ្លាំងអញ្ចឹងណាបាទព្រោះយើងមានអ្នកកាន់ឃ្លាំងអីត្រឹមត្រូវអញ្ចឹងអញ្ចឹងតោះតាក់តងខាងក្រុមការងារយើងហ្នឹងបានគាត់ដឹងអ្នកណាកាន់អីណាធ្វើអីបានដឹងណាបាទវាប្រហែលជាអត់ភ្លៀងទេបាទប្រហែលជាអត់ភ្លៀងនៅច័ន្ទឡុងបាទប្រហែលជាអត់ភ្លៀងទេបងព្រោះមេឃវាគ្រាន់តែសត្វមទេហើយបងធំគាត់ទៅយកមួកបាទគាត់ទៅយកមួកបាទបងអរគុណច្រើនបងបច្ចៈឈ្មោះខ្ញុំអត់ស្គាល់ជាអង់គ្លេសបងបាទណយទុំពូថងបាទបងប្រហែលជាអ្នកកោះកុងហ្មងព្រោះអីតកូលពូថងបាទបងតកូលពូថងលក់នៅម្ដុំក្តាន់2អូននៅម្ដុំក្តាន់2យើងហៅសួនសន្តិភាពណាបាទយើងមកសួនសន្តិភាពមកមកប្រហែលជា50ម៉ែត្រ70ម៉ែត្រមកឃើញអាទិសនគររីយើងហើយបាទមានលក់មួកមានលក់អាវមានលក់កម៉ាស្អាតស្អាតបាទគ្រប់ពណ៌កម៉ាហ្នឹងប៉នគររីក៏មានប៉ទុងជាតិក៏មានប៉ផែនទីដូចនៅលើមួកខ្ញុំនេះក៏មានដែរទេណាបាទអត់ទេបងអត់ត្រូវទេបង098770076ទៀតណាបាទ098770076 0987770076មួក1វាមានអា40000 រៀលនិង36000រៀលមួកបែបអញ្ចេះគឺ40000រៀលបាទមួកអញ្ចឹងគឺ40000រៀលហើយមួកអត់មានអាប៉ារ៉េលនេះទេស្មើធម្មតាមានពណ៌ច្រើនពណ៌ក្រហមពណ៌ខ្មៅអីហ្នឹងអាហ្នឹងវា36000រៀលទេបាទនេះ40000រៀលអញ្ចឹងបងប្អូនបើស្រឡាញ់ព្រោះអីបើមើលអញ្ចេះក្រែងលោថាវាមិនពេញចិត្តអីណាអាចអញ្ជើញមកខ្លួនឯងបាទអាចអញ្ជើញមកខ្លួនឯងបាទបាទត្រូវហើយបងលេខហ្នឹង0987770076បាទបងស្រីខ្ញុំគាត់នឹងចាំទទួលបងប្អូនហើយសួស្ដីបងបាទញ៉ាំអីដែរបងបាទភ្ញៀវគាត់អញ្ជើញមកចូលទិញបាទគាត់អញ្ជើញមកចូលទិញកាហ្វេនគររាជយើងខ្ញុំអូយបងអត់ថ្លៃទេបងមួកនេះបើសិនជាបងយល់ហើយបងស្រឡាញ់អំពីវប្បធម៌បងគិតថាអត់ថ្លៃទេបើប្រៀបធៀបជាមួយនឹង brand ដទៃដែលគេលក់ដូចជា Adidas ដូចជាNike ដូចជាអីផ្សេងផ្សេងដែលបងទិញហ្នឹងបងទិញ brand គេបងទិញហ៊ានទិញតម្លៃដល់50ដុល្លារបោះបោះទេបងហ៊ានទិញឲ្យចូលសម្រាប់ខ្មែរយើងដែលកូនខ្មែរថែរក្សាវប្បធម៌ថែរក្សាប្រពៃណីឲ្យស្រឡាញ់អ្វីដែលជាមរតកដូនតាបន្សល់ទុកឲ្យបងគិតថាប៉ណ្ណឹងថ្លៃអានេះខ្ញុំមិនដឹងទេបងគិតឡើងវិញទៅខ្ញុំហ៊ានថាអីថាបានទេប៉ុន្តែជាទូទៅយើងលក់ប៉ុណ្ណឹងគឺមានគេទទួលយកបានបាទមានបងប្អូនយើងគាត់គ្រប់គ្រងគាត់មកជួយទិញគាត់បងនឹងទុកទៅដាក់ទុងបានបាទអារបស់គេបោះចោលហ្នឹងយើងអាចយកមកកែបានឲ្យតែរបស់ខ្មែរយើងកែបានទាំងអស់បាទស្អីខ្មែរទេណានេះ
គេបោះចោលគេគេថាអត់តម្លៃប៉ុន្តែបើយើងសក់វាឲ្យស្អាតទៅហើយធ្វើចងធ្វើដងអាដងទុងជាតិដាក់លើរបស់យើងល្អបាទល្អណាស់តែតម្លៃបងតម្លៃសំរុំបងជួយជួយទិញទិញកាហ្វេនៅកូរ៉េជួយកែប្អូនបានចូលរួមចំណែកជាមួយថែរក្សាវប្បធម៌ដែលយើងបងខ្ញុំបាទបងបាទបាទអរគុណច្រើនអរគុណច្រើនណាប្រយូលក់នៅម្ដុំណាលក់នៅម្ដុំសួនក្តាន់2ទេណាសួនក្តាន់2គេហៅថាសួនសន្តិភាពហ្នឹងអាចអញ្ជើញមកបានជួបខ្ញុំអាលេណាកូហើយបន្តិចទៀតបងអាចារ្យធំបាទបងធំគាត់អញ្ជើញមកពីយោមួកវិញអញ្ចឹងបងប្អូនបានជួបគាត់ហើយបន្តិចទៀតណាបន្តិចទៀតបាទបងប្អូនចង់ជួបគាត់អាចអញ្ជើញមកបានបាទហើយឥឡូវនេះសិតតែបងប្អូនយើងខាងក្រោយខ្នងខ្ញុំបាទនេះបងប្អូនលោកមកជួយជាវកាហ្វេអួយទៅចែកគ្នាលេងតាក់តងពីនេះពីនោះអ្នកខ្លះក៏និយាយរឿងការងាររកស៊ីអ្នកខ្លះក៏និយាយរឿងកំ្លែងនិយាយរឿងអីសុបាយសុបាយបាទតាក់តងហើយអ្នកខ្លះក៏និយាយរឿងវប្បធម៌ថាត្រូវធ្វើម៉េចដើម្បីឲ្យវប្បធម៌ខ្មែររីកតខ្មែរបានជ្រាបទៅដល់បងប្អូនប្រជាពលរដ្ឋយើងបានជ្រាបទៅដល់ក្មេងសកលសកលក្រោយឲ្យទីមួយស្រឡាញ់ជាតិស្រឡាញ់មាតុភូមិស្រឡាញ់អ្វីដែលជារបស់ខ្មែរបាទអាវមួយតម្លៃ 28,000 រៀលស្មើនឹង7ដុល្លារប៉ុន្តែក្រុមយើងលក់តែជាលុយខ្មែរទេណាតែបើឲ្យដុល្លារក៏បានដែរមិនជាបញ្ហាទេបាទមិនជាបញ្ហាទេប៉ុន្តែយើងលក់យើងមានគោលការណ៍ស្រឡាញ់ប្រាក់រៀលខ្មែរអញ្ចឹងយើងលក់ក្នុងតម្លៃ 28,000 រៀលបាទបងនាងវ៉ាន់បងចង់បានកាម៉ាឬក៏បងចង់បានអាវចង់បានមួកបងអាចខលមកបានបាទខលមកបានតាក់តងលេខ0987770076បងស្រីខ្ញុំគាត់នឹងចាំទទួលហើយតំណងការងារនឹងជាមួយគាត់ថាពីព្រោះអីកន្លងមកមានបងប្អូនខ្មែរយើងដែលបងបងដែលលោកជាពលករនៅប្រទេសថៃប្រទេសកូរ៉េហ្នឹងចង់បានមួកអីហ្នឹងគាត់យើងអាចផ្ញើទៅបានប៉ុន្តែរកគ្នាបាន4 10នាក់ឬក៏20នាក់ឯណាបាទទិញបើទិញកាម៉ាទិញ20 30កាម៉ាអីទៅឬក៏មួកទិញ10 20អីចឹងទៅណាយើងផ្ញើទៅបានបាទផ្ញើតាមឡានទៅបានត្រឹមទៅដល់បាងកកអាហ្នឹងតាក់តងទៅបាទតាក់តងទៅបងខ្ញុំគាត់ប្រាប់ហើយបាទលេខម្ដងទៀតប្រកាសម្ដងទៀត9809870076បាទបាទអរគុណបងគ្រប់ត្រួតផលិតផលបងលេងគីមឡាយបាទអរគុណខាងជួបបាទជើបងជើញមកប្រហែលជាជួបគាត់ហើយបាទបាទបាទសាលបងអូនសាលបាទអូនជើញមកមកបាទបងអូនជើញមកមកបងចាំបងអូននៅនឹងហើយម៉ោង4កន្លះដែលបងអូនជើញមកហ្នឹងប្រហែលជាបងអាចារ្យធំគាត់ត្រឡប់មកវិញហើយបាទ